ប្រជុំរឿងព្រេងខ្មែររឿងស្រីមានសហាយស្លាប់ប្រជុំរឿងព្រេងខ្មែរមាននិទានមួយថាមានបុរសម្នាក់និងស្រីម្នាក់ជាស្មន់អន្តការផងគ្នាលួចទៅមករកគ្នាម្ដាយឪពុកពុំដឹងឡើយមានកាលមួយថ្ងៃខ្លែងឆាបពណ៌វែកឆៃវាហៅមកជ្រុះពោះលើដំបូលផ្ទះស្រីនោះក្លងរាត្រីនោះឯងបុរសនោះទៅកាន់ផ្ទះមេស្មន់អន្តការគប់ជូនភ្លៀងធំបុរសនោះស្រែកទឹកប្រៅមេស្មន់អន្តការទៅសិតទឹកឲ្យមេស្មន់អន្តការពុំទៅសិតទឹកអំពីក្អមយកសៀនទៅត្រង់ទឹកភ្លៀងនៅរងស្បូវត្រូវឆឹងពួកបែកនោះទឹកភ្លៀងដោយគេលាងពីពោះហូរចូលទៅក្នុងសៀនមេស្មន់អន្តការមិនបានដឹងក៏យកមកឲ្យបុរសនោះផឹកកំឡុងពីពោះខ្លាំងបុរសនោះក៏ហោលផ្ទៃស្លាប់ទៅមេស្មន់អន្តការបីខ្មោចបុរសនោះយកទៅដាក់នៅកណ្ដាលផ្លូវលុះព្រឹកឡើងឪពុកម្ដាយបុរសស្លាប់នោះដឹងថាកូនបាត់ហើយដាវគ្មានខ្មាត់ទៅរកបានឃើញខ្មាត់កូននៅកណ្ដាលផ្លូវក៏ផាត់ផៃរលាក់រលាំងទៅប្តឹងចៅក្រមឯចៅក្រមដណ្ដឹងថាកូននោះស្លាប់ដោយមានហេតុឬអត់ហេតុម្ដាយឪពុកឆ្លើយថាខ្ញុំពុំឃើញហេតុអីទេចៅក្រមថាបើអត់ហេតុដូច្នោះយើងនឹងជំនុំជម្រះឲ្យពុំបានឡើយទើបឪពុកម្ដាយប្តឹងចៅក្រមឲ្យនាំខ្លួនឡើងទៅកលព្រះមហាក្សត្រហើយក្រាបបង្គំទូលថាសូមទ្រង់ព្រះអង្គមេត្តាប្រោសកងខ្ញុំព្រះបាទអម្ចាស់នេះស្លាប់នៅកណ្ដាលផ្លូវចៅក្រមពិចារណារកឲ្យខ្ញុំព្រះបាទអម្ចាស់ពុំបានឡើយទើបខ្ញុំព្រះបាទអម្ចាស់មកក្រាបទូលព្រះបាទអម្ចាស់ពុំជេរសូមទ្រង់ព្រះពិចារណាទើបព្រះមហាក្សត្រទ្រង់មានព្រះបន្ទូលថាបើអស់ចៃក្រមទាំងអម្បាលម៉ាននោះជំនុំពិចារណាក្តីនេះពុំបានក៏អញនឹងពិចារណាខ្លួនឯងទើបព្រះអង្គឲ្យហៅកំឡោះរាជានុគលម្នាក់មកហើយទ្រង់មានព្រះបន្ទូលថាចូលព្រះស្ដែងយកខ្មោចបុរសនោះទៅដាក់លើផ្ទះឪពុកម្ដាយហើយប្រាប់អស់ទាំងស្រីផងឲ្យទៅយំសោកក្បែរខ្មោចបុរសនោះហើយព្រះស្ដែងចាំស្ដាប់ទំនួញអស់ស្រីទាំងនោះវាយំទួញថាម្ដេចខ្លះស្រីណាយំសោកស្ដាយថាម្ដេចព្រះស្ដែងក៏ត្រាស់ឈ្មោះអស់ស្រីអំបាលនោះសពគ្រប់យកមកឲ្យអញឯចៅកំឡោះរាជានុគលនោះក្រាបថ្វាយបង្គំទទួលព្រះបន្ទូលចេញទៅយកខ្មោចបុរសនោះទៅដាក់លើផ្ទះឪពុកម្ដាយហើយប្រាប់អស់ស្រីផងឲ្យមកយំសោកខ្មោចនោះដោយព្រះបន្ទូលអស់ស្រីឯទៀតមកយំហើយទៅផ្ទះទីតីទៅនៅតាមេម្នាក់យំសោកអាល័យពុំអស់សេចក្ដីពុំទៅផ្ទះអោបខ្មោចទួញយំនៅទីនោះកំឡោះរាជានុគលគត់ដោយដំណើរហើយយកទទួលព្រះមហាក្សត្រព្រះឱទ្រង់ជ្រាបដោយដំណើរនោះហើយទ្រង់មានព្រះបន្ទូលថាទៅដណ្ដឹងមេនោះថាត្រូវជាសាច់ញាតិម្ដេចនឹងខ្មោចនោះបានជាអោបទួញយំពុំទៅផ្ទះមេនោះឆ្លើយថាពុំជាសាច់ញាតិទេត្បិតចៅនេះជាស្មន់អន្តការនឹងខ្ញុំទៅរកខ្ញុំជួនភ្លៀងធំចៅនេះស្រីតាក់ខ្ញុំយកសៀនត្រង់ទឹកភ្លៀងឲ្យចៅនេះផាក់ហើយស្រាប់តែហល់ផ្ទៃស្លាប់យប់នោះឯងខ្ញុំយកខ្មោចទៅដាក់នៅកណ្ដាលផ្លូវខ្ញុំស្រណក់បុរសនេះឯងទៅខ្ញុំយំកំឡោះរាជានុគលក៏នាំពាក្យទាំងនេះទៅក្រាបទូលព្រះមហាក្សត្រព្រះអង្គបានជ្រាបឲ្យដំណើរដូច្នោះហើយទើបព្រះអង្គឲ្យមកមើលលើដំបូលផ្ទះស្មន់អន្តការនោះឃើញមានឆ្អែងពោះវែកនៅទីដែលមេស្មន់អន្តការត្រង់ទឹកភ្លៀងឲ្យបុរសនោះផឹកទើបទ្រង់មានព្រះបន្ទូលថានេះហេតុកម្មបុរាណខ្លួនឯងមកបដាល់ឯមេស្មន់អន្តការនោះពុំធ្វើថ្នាំបំពុលឡើយព្រះអង្គពុំឲ្យពុកម្ដាយបុរសស្លាប់នោះនាំមេស្មន់អន្តការនោះជាក្តីឡើយបើឲ្យមេស្មន់អន្តការនោះទៅលំនៅអាត្មាទីតីហោងជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែលបានមកកាត់ YouTube ប្រជុំរឿងព្រេងនិទានខ្មែរបើបងប្អូនស្រឡាញ់និងចូលចិត្តសូមជួយ Subscribe ម្នាក់មួយផងដើម្បីបានវីដេអូរឿងនិទានថ្មីៗសូមអរគុណ